្រាប់ថ្នាំដែលស្លេះឡើងស្លេះកំពុងកចាស់បុរាណខ្មែរយើងលោកឲ្យប្រើស្លឹកចាញយកមកបុកលាយជាមួយនឹងទឹកដៅហូបបកាយស័ក្តិសិទ្ធិណានេះទៅតាំងជាប្រផលអាហារបំពន់ដែលចាំបាច់បំផុតនៅក្នុងក្រុមហ៊ុនដែលបងប្អូនត្រូវតែប្រើដែលខាងនឹងបានស្រ័យសម្បត្តិ SPIRULINA នេះបងប្អូនស្គាល់ហើយភាគច្រើនគឺស្គាល់ហើយក៏ធ្លាប់បានប្រើប្រាស់នៅខាងក្រុមហ៊ុនគឺយើងមានចំនួន300គ្រាប់500គ្រាប់និង2500គ្រាប់សម្រាប់សុខភាពទូទៅគឺប្រើល្អមែនទែនជួយការពារទប់ស្កាត់នឹងជំងឺទូទៅក៏ជួយបានមានផ្ទៃពោះក៏ប្រើបានកូនក្មេងប្រើបានគឺវាជួយទៅលើជំងឺទូទៅសម្រាប់អ្នកមិនឈឺគឺប្រើដើម្បីការពារ300គ្រាប់តម្លៃ15ដុល្លារ500គ្រាប់តម្លៃ45ដុល្លារ2500គ្រាប់190ដុល្លារចំពោះប្រម៉ូសិនទិញមួយថែមមួយបងប្អូនទិញច្រើនថែមកាន់តែច្រើនតោះមកក៏មានម៉ាស្រូមអានេះទៅលើបញ្ហាផ្សះតបៅគ្រប់ប្រភេទជំងឺរកាសាពិបាកមើលរាយប្រែនប្រេងកន្ទក់សើកូរីសេបនេះក៏ជាផលិតផលដែលចាំបាច់ហើយនឹងបកកែនៅក្នុងក្រុមហ៊ុនចឹងគឺប្រើអស់គ្នាប្រហែលមុខនេះគឺជំងឺអីក៏គឺយើងអាចព្យាបាលបានម៉ាស្រូមនេះ145ដុល្លារទិញមួយថែមមួយទិញ3ថែម4កំប៉ុងរ៉ៃប្រែនេះ25ដុល្លារទិញ2កំប៉ុងថែម1កំប៉ុងកូរីសេបនេះ25ដុល្លារទិញ2កំប៉ុងថែម1កំប៉ុងស្រាអសតបារាមេងហេនេះខ្នាត5លីត្រគឺយើងមានគ្រប់ប្រភេទទាំងអស់មានទាំងប្រភេទធម្មតាប្រភេទពិសេសនឹងសម្រាប់កលៀនបងប្អូនក៏អាចប្រើគ្រប់ទំហំហើយគ្រប់ប្រភេទនៃជំងឺទាំងអស់ចុះប្រចាំម្ដងទៀតស្រាអសតបារាមេងហេនេះគឺមានសមត្ថភាពពិសេសក្នុងការព្យាបាលទៅលើជំងឺទូទៅមិនឈឺប្រើការព្យាបាលអ្នកមានបញ្ហាទឹកនោមផ្អែលលើឈាមក្រពះពោះវៀនជំងឺទូទៅទាំងអស់ឈឺសន្លាក់សរសៃជាពិសេសតបិតសរសៃឈាមស្លាប់មកឈាមខ្លួនវា5លីត្រនេះប្រភេទធម្មតាម្ដង350ដុល្លារតិចម្ដងថែម2ដបថែមអាខ្នាត750មីលីលីត្រ4ដបនិង SPIRULINA 3កំប៉ុងតិចអាប្រភេទធម្មតា5លីត្រ2ដបថែមជូន5ដបពេលបាន7ដបថែមខ្នាត850មីលីលីត្រ6ដបនិង SPIRULINA 500គ្រាប់5កំប៉ុងតិច3ដបថែមជូន9ដបថែមខ្នាត750មីលីលីត្រ8ដបនិង SPIRULINA 500គ្រាប់8កំប៉ុងសម្រាប់ប្រភេទពិសេសត្រូវបញ្ហាកលៀនខ្សោយកលៀនខ្សោយផ្លូវភេទមកដល់550ដុល្លារតិញម្ដងថែមជូន2ដបថែមខ្នាត750មីលីលីត្រ4ដបនិង SPIRULINA 500គ្រាប់3កំប៉ុងតិញ2ដបថែមជូន5ដបថែមខ្នាត750មីលីលីត្រ6ដបនិងថែមជូន SPIRULINA 500គ្រាប់5កំប៉ុងតិច3ដបថែមជូន9ដបថែមខ្នាត750មីលីលីត្រចំនួន8ដបនិង SPIRULINA 500គ្រាប់8កំប៉ុងស្រាអសតបរាណមេងហេងប្រភេទពិសេសនេះគឺមានវត្ថុធាតុដើមសំជាច្រើនរយមុខមានខ្មែរបូកនឹងចិនអញ្ចឹងបងប្អូនសង្កត់ណាស្រាអសតបរាណមេងហេងប្រភេទពិសេសនេះគឺក្រពណ៌ក្រហមអញ្ចឹងសម្រាប់បងប្អូននេះគាត់មានបញ្ហាទូទៅទាំងអស់មិនឈឺក៏អាចប្រើបានណាប្រើការពារសុខភាពល្អអាយុវែងសាច់ចាំជាថ្នាំអាយុវឌ្ឍនៈជាអសតបរាណផលិតឡើងសម្រាប់អាយុវែងអ្នកមានបញ្ហាលើឈាមទឹកនោមផ្អែមបញ្ហាទូទៅទាំងអស់រោគស្ត្រីដុំសាច់ដុំគីជាពិសេសលើឈាមតបិតសរឈាមខ្លាំងមកឈាមខ្លួនអ្នកដែលមានបញ្ហាទាស់ណាស្ត្រីកូនខ្ចីដែលមានបញ្ហាទាស់យើងមានឯកទេសទាស់សរសៃខ្ចីគ្រប់ប្រភេទទៀតប្រើឲ្យសាច់ចាំអាយុវែងក្មេងជីវវ័យមិនឈឺប្រើកុំឲ្យឈឺបដបនេះគឺតម្លៃ150ដុល្លារទិញម្ដងថែមជូន2ដបថែមជូន SPIRULINA មកកំប៉ុងបងប្អូនទិញកាន់តែច្រើនថែមជូនកាន់តែច្រើនស្រាសុបរានមេងហេងវត្ថុធាតុដើមជាច្រើនរយមុខជាស្រាសុបរានរបស់ខ្មែរមានឫសឈើផ្លែឈើនិងទឹកខ្មុំធម្មជាតិសម្រាប់អ្នកដែលមានបញ្ហាទូទៅជាពិសេសស្លាប់មកឈាមខ្លួនទឹកនោមផ្អែមលើឈាមបេះដូងសួតថ្លើមលំពេងអ្នកមានបញ្ហាឈឺសន្លាក់យើងមានឯកទេសទៅលើអ្នកតសរសៃនិយាយទៅគឺជំងឺទូទៅគ្រប់ប្រភេទមិនឈឺក៏ប្រើការពារបាននេះយើងច្រកនៅក្នុងដបទឹកសុទ្ធ1លីត្រ90000ទិញ1លីត្រថែមជូន1លីត្រនេះប្រភេទធម្មតានេះខ្នាត750មីលីលីត្រមួយដបនេះ100ដុល្លារប្រម៉ូសិនទិញ1ថែម2បងប្អូនទិញច្រើនថែមកាន់តែច្រើនចុះបងប្អូនសង្កត់ណាសម្រាប់ស្រាអសតបរាណមេងហេងប្រភេទធម្មតានេះសម្រាប់ដបកែវនេះគឺមានក្រពណ៌មាសហើយនៅដបទឹកសុទ្ធនេះគឺសង្កត់ថាជាស្រាអសតបរាណមេងហេងប្រភេទធម្មតាស្រាអសតបរាណមេងហេងឯកទេសទៅលើបញ្ហាខ្សោយកលៀនខ្សោយផ្លូវភេទចុះបងប្អូនគាត់ចំណាំណាដបក្រពណ៌ខ្មៅនេះគឺឯកទេសទៅលើអ្នកមានបញ្ហាខ្សោយកលៀនខ្សោយផ្លូវភេទចឹងបងប្អូនគាត់មានបញ្ហានេះបញ្ជាក់ឲ្យច្បាស់ជាមួយនឹងខាងបុគ្គលិកឬជាមួយខាងក្រុមហ៊ុននេះជាស្រាអសតបរាណមេងហេសម្រាប់អ្នកមានបញ្ហាខ្សោយកលៀនខ្សោយផ្លូវភេទម្ដងនេះ150ដុល្លារទិញម្ដងថែមជូន2ដបថែមជូន SPIRULINA ប្រើជាមួយគ្នាបងប្អូនទិញកាន់តែច្រើននឹងមានការថែមជូនកាន់តែច្រើនដំណាប់ផ្លែឈើសម្រាប់អ្នកដែលគាត់ពិបាកបត់ជើងគាត់ចង់លាកាក់សំណត់ចេញពីក្រពះពោះវៀនអ្នកដែលចង់ស្រកខ្លាំងស្រកបាក់ពោះខ្លាំងគ្រប់កន្លែងខ្លាំងបិទសរសៃឈាមអ្នកដែលចង់ស្រកទម្ងន់គឺប្រើប្រភេទដំណាប់ផ្លែឈើនេះបានគឺធម្មជាតិសុទ្ធ 100% មកកញ្ចប់នេះមាន30គ្រាប់តម្លៃវា15ដុល្លារទិញ2កញ្ចប់ធំថែម5កញ្ចប់តូចទិញ3កញ្ចប់ធំថែម15កញ្ចប់តូចទិញ5កញ្ចប់ធំថែម1កញ្ចប់ធំ
កាហ្វេអាហារបំពេញសុខភាពសម្រាប់អ្នកដែលចូលចិត្តញ៉ាំកាហ្វេជាប្រចាំធានាបានកាហ្វេនេះធម្មជាតិ 100% វត្ថុធាតុដើមពីប្រទេសអូស្ត្រាលីសម្រាប់អ្នកដែលគាត់ញ៉ាំកាហ្វេនៅខាងក្រៅធ្វើទុកបេះដូងញោមធុងហើយគឺញ៉ាំកាហ្វេនេះបានមិនមានបញ្ហាថាគេងមិនលក់ញ៉ាំដើម្បីចំណងចំណូលចិត្តញ៉ាំដើម្បីសុខភាពល្អមកកញ្ចប់នេះគឺមាន30កញ្ចប់តូចតម្លៃ15ដុល្លារទិញ2កញ្ចប់ធំថែម5កញ្ចប់តូចទិញ3កញ្ចប់ធំថែម15កញ្ចប់តូចទិញ5កញ្ចប់ធំថែម1កញ្ចប់ធំតែបេតុងសុខភាពសម្រាប់អ្នកដែលចូលចិត្តហូបតែជាប្រចាំតែអាហារបរិបាតធម្មជាតិជួយដុតជាតិខ្លាញ់ជួយដល់ការបត់ជើងជួយសុខភាពទូទៅមកកញ្ចប់នេះមាន40កញ្ចប់តូចតម្លៃ15ដុល្លារទិញ2កញ្ចប់ធំថែម5កញ្ចប់តូចទិញ3កញ្ចប់ធំថែម15កញ្ចប់តូចទិញ5កញ្ចប់ធំថែម1កញ្ចប់ធំSpirulina ប្រភេទម្សៅនេះអ្នកដែលមានបញ្ហាមុខនឹងយកលាបមុខបាត់មុខបាត់ចំជួយឲ្យផ្ទៃមុខរលោងភ្លឺថ្លាទាញបន្តឹងស្បែកមុខឆុងមួយទឹកត្រជាក់ញ៉ាំក៏ជួយដល់ជំងឺទូទៅដែរមកកំប៉ុងនេះចំនួន100ក្រាមតម្លៃ11ដុល្លារទិញ2ថែមជូនមួយបងប្អូនទិញច្រើនថែមតាមតម្រូវការពេលយើងសិនអាកៃបរីអាឡូវ៉ារ៉ាឬក៏ប្រទាលកន្ទុយកំពើញោហ្វ្រូវីជេតេបលពេញសដាយកាយហ្វ្រូវីជេតេបលនេះគឺបន្លែផ្លែឈើចម្រុះមុខចម្រុះពណ៌ពីស្អុយគ្រៀលអុយខ្លាញ់ត្រីបើក្រាស់នេះស្មៅឌីលតងខ្មៅលូទៀនអាកទេផ្នែកផ្លែមកខុតទៀបប្រាំងខូឡាជិនទៅលើសម្រស់ស្បែកអញ្ចឹងផលិតផលទាំងអស់នេះគ្រប់មុខទាំងអស់ជាផលិតផលធម្មជាតិធ្វើចេញពីបន្លែផ្លែឈើឬឈើធម្មជាតិជួយឲ្យសុខភាពល្អសាច់ចាំក្មេងជាងវ័យមិនងាយចាស់ជួយការពារទប់ស្កាត់ប្រយុទ្ធប្រឆាំងបានគឺមិនឈឺប្រើការពារបានគឺល្អមែនទែនសម្រាប់សុខភាពផលិតផលទាំងនេះគឺមាននៅក្នុងក្រុមហ៊ុន Mehing Group និង PSI ខាងលោកគ្រូឧស្សាហបរានស៊ូសេងហួរគ្រប់មុខទាំងអស់នេះគឺតម្លៃ25ដុល្លារបងប្អូនទិញ2កំប៉ុងថែមជូន1កំប៉ុងការទិញកាត់ច្រើនថែមជូនកាត់ច្រើនដូច្នេះត្រូវជ្រើសរើសយកផលិតផលធម្មជាតិយកមកថែទាំក៏ដូចជាព្យាបាលទៅលើសុខភាពរបស់បងប្អូនសូមជម្រាបសួរបងប្អូនប្រជាជនខ្មែរចិនទូទាំងផ្ទៃប្រទេសនិងទូទាំងពិភពលោកជាទីគោរពស្រឡាញ់ថ្ងៃនេះផងដែរសូមស្វាគមន៍មកកាន់កម្មវិធីសុខភាពនិងផលិតផលមេងហេង各位整个柬埔寨剪辑活人之居民，您们大家好，我们很热烈欢迎各位来进入健康之节目，明星之产品。ព្រោះការជាអាហារបំពន់និងអសបរានពីខាងយើងខ្ញុំបងប្អូនមិនត្រឹមតែទទួលបានការថែទាំសុខភាពប្រចាំខែនោះទេគឺបងប្អូនថែមទាំងបានចូលរួមជួយដល់ប្រជាជនខ្មែរដែលមានលទ្ធភាពដើម្បីថែទាំសុខភាពផងដែរទីតាំងរបស់លោកគ្រូអសត់បារាណស៊ូសេងហួរសម្រាប់ទីតាំងធំទីស្នាក់ការកណ្ដាលគឺនៅភ្នំពេញនៅម្ដុំស្ទឹងមានជ័យថ្មីច្រកចូលគឺតលមុខវិជាស្ថានចិត្តពាណិជ្ជសាស្ត្រវិជាស្ថានចិត្តពាណិជ្ជសាស្ត្រហ្នឹងគឺនៅជាប់ផ្សារទៅនៅស្ទឹងមានជ័យអញ្ចឹងនៅផ្លូវចូលហ្នឹងគឺមានរូបលោកគ្រូអសត់បារាណស៊ូសេងហួរក៏ដូចជាផ្លាកដែលយើងដាក់ថាលោកគ្រូអសត់បារាណស៊ូសេងហួរចុះបងប្អូនដែលគាត់អត់ស្គាល់គាត់អាចមករកសាទៅនៅស្ទឹងមានជ័យនិងមានឃើញសាលារៀនមួយជាប់ផ្សារហ្នឹងផ្លូវចូលនៅទល់មុខហ្នឹងគាត់ចូលវាផ្លូវធំមក70ម៉ែត្រក្រុមហ៊ុននៅឆ្វេងដៃណាជាប់របងវត្តសម្រាប់លេខទូរស័ព្ទ0882551 095កា៉េ257 086កា៉េ257 097កា៉េ4641 095កា៉េ326086កា៉េ326ចូលទៅក្នុងប្រព័ន្ធរបស់ YouTube និងវិទ្យាស៊ូសេងហួរសូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀត